សួស្តីបងប្អូនថ្ងៃនេះយើងចូលពាក្យទី3ក្តារពាក្យទី31សិក្សាពាក្យភាសាកូរ៉េនៃសៀវភៅក្រសួងកាងារភាសាកូរ៉េដើម្បីបណ្ដុះបណ្ដាលភាសាកូរ៉េដើម្បីឲ្យពលករធ្វើតេស្តទៅធ្វើការនៅប្រទេសកូរ៉េហើយឥឡូវកុំឲ្យចាំយូរយើងចូលទៅក្តារពាក្យនេះតែម្ដងឥឡូវយើងចូលទៅពាក្យទី1របស់យើងពាក្យទី1របស់យើងគឺ Kion Kion ប្រែថាសីតុណ្ហភាព Kion សីតុណ្ហភាព Kion សីតុណ្ហភាពហើយពាក្យបន្ទាប់គឺ Yong Sang Yong Sang ប្រែថាសីតុណ្ហភាពខ្ពស់ជាង0 Yong Sang សីតុណ្ហភាពខ្ពស់ជាង0ឥឡូវចូលទៅពាក្យបន្ទាប់គឺយ៉ងហាយ៉ងហាប្រែថាសីតុណ្ហភាពក្រោម0យ៉ងហាសីតុណ្ហភាពក្រោម0ពាក្យបន្ទាប់របស់យើងគឺស៊ឺតូស៊ឺតូប្រែថាសំណើមស៊ឺតូសំណើមស៊ឺតូសំណើមពាក្យបន្ទាប់របស់យើងគឺឆ្វេកូឃីអូនឆ្វេកូឃីអូនប្រែថាសីតុណ្ហភាពខ្ពស់បំផុតឆ្វេកូឃីអូនសីតុណ្ហភាពខ្ពស់បំផុតពាក្យបន្ទាប់របស់យើងគឺឆ្វេឆឃីអូនឆ្វេឆឃីអូនប្រែថាសីតុណ្ហភាពទាបបំផុតឆ្វេឆឃីអូនសីតុណ្ហភាពទាបបំផុតឥឡូវយើងចូលពាក្យបន្ទាប់ពាក្យបន្ទាប់របស់យើងនេះគឺKioni Olakada Kioni Olakada ប្រែថាសីតុណ្ហភាពឡើងខ្ពស់ Kioni Olakada សីតុណ្ហភាពឡើងខ្ពស់ហើយពាក្យបន្ទាប់របស់យើងគឺ Kioni Neryokada Kioni Neryokada ប្រែថាសីតុណ្ហភាពធ្លាក់ចុះ Kioni Neryokada សីតុណ្ហភាពធ្លាក់ចុះហើយចូលទៅពាក្យបន្តគឺស៊ឺបហាដាស៊ឺបហាដាប្រែថាសើមស៊ឺបហាដាប្រែថាសើមគឺមានបរិសនេះកំពុងបាំងឆ័ត្រនេះស៊ឺបហាដាស៊ឺបហាដាប្រែថាសើមពាក្យបន្តគឺខុនឆូហាដាខុនឆូហាដាប្រែថាស្ងួតខុនឆូហាដាប្រែថាស្ងួតពាក្យបន្តរបស់យើងគឺឃីអូនីនុបតាឃីអូនីនុបតាប្រែថាសីតុណ្ហភាពកើនកម្ដៅឃីអូនីនុបតាសីតុណ្ហភាពកើនកម្ដៅហើយពាក្យបន្ទាប់របស់យើងទៀតគឺឃីអូនីណាត់ណាត់តាឃីអូនីណាត់តាប្រែថាសីតុណ្ហភាពចុះត្រជាក់ឃីអូនីណាត់តាសីតុណ្ហភាពចុះត្រជាក់ឥឡូវយើងចូលពាក្យរបស់យើងទៀតពាក្យបន្តគឺ in kuka manta in kuka manta ប្រែថាប្រជាជនច្រើន in kuka manta ប្រជាជនច្រើនហើយពាក្យបន្តគឺ in kuka chokta in kuka chokta ប្រែថាប្រជាជនតិច in kuka chokta ប្រជាជនតិចឥឡូវយើងចូលទៅពាក្យបន្ទាប់របស់យើងគឺភុកឆាប់ហាដាភុកឆាប់ហាដាប្រែថាស្ទះចរាចរណ៍ភុកឆាប់ហាដាប្រ
្លាយថាស្ទះចរាចរណ៍ភុកឆាប់ហាដែរក៏ស្ទះចរាចរណ៍ហើយពាក្យបន្ទាប់របស់យើងគឺហាន់ឆុកហាដែរហាន់ឆុកហាដានេះប្រែថាស្ងប់ស្ងាត់ស្ងប់ស្ងាត់នៅតំបន់ជាលក្ខណៈនិយាយអំពីភូមិកំណើតគឺស្ងប់ស្ងាត់ជាងនៅទីក្រុងហាន់ឆុកហាដាស្ងប់ស្ងាត់ហើយពាក្យបន្ទាប់របស់យើងគឺខ្ជូធុងីភ្យុនរីហាដាខ្ជូធុងីភ្យុនរីហាដាខ្ជូធុងីភ្យុនរីហាដាប្រែថាមជូបាយងាយស្រួលគឺមជូបាយធ្វើដំណើរនឹងងាយស្រួលខ្ជូធុងីភ្យុនរីហាដាមជូបាយធ្វើដំណើរនឹងងាយស្រួលគឺមានឡានមានទីភ្លើងមានកង់មានម៉ូតូយើងចង់ជិះមួយណាក៏បានដែរហើយពាក្យបន្ទាប់គឺខ្ជូធុងីភូលភ្យុនហាដាដល់ពេលខ្ជូធុងីភូលភ្យុនហាដាគឺមជូបាយធ្វើដំណើរគឺពិបាកគឺគ្មានអីគឺត្រូវតែដើរព្រោះនៅតំបន់ទេលក្ខណៈជនជនបត់ឬក៏នេះនោះនៅស្រុកណាក៏ដល់ទៀតពេលអត់មានឡានអត់មានម៉ូតូយើងពិបាកគឺខ្ជូធុងីភូលភ្យុនហាដាគឺមជូបាយធ្វើដំណើររបស់យើងគឺពិបាកឥឡូវយើងចូលទៅពាក្យបន្ទាប់ពាក្យបន្ទាប់របស់យើងគឺខូងគីកាម៉ាក់តាខូងគីកាម៉ាក់តាប្រែថាអាកាសធាតុស្រឡះម៉ាក់តាម៉ាក់តាប្រែថាស្រឡះឬក៏ស្រស់ស្រាយស្អាតអីហ្នឹងគឺខូងគីកាហ្នឹងគឺអាកាសធាតុគឺអាកាសធាតុល្អស្រឡះខុងគីកាម៉ាក់តាអាកាសធាតុស្រឡះហើយពាក្យបន្ទាប់របស់យើងគឺយូមញ៉ងហាដាយូមញ៉ងហាដាប្រែថាល្បីល្បាញយូមញ៉ងហាដាប្រែថាល្បីល្បាញយូមញ៉ងហាដាល្បីល្បាញហើយពាក្យបន្ទាប់គឺឈិនឆលហាដាឈិនឆលហាដាប្រែថាចិត្តល្អអានេះគឺប្រមម្នាក់កំពុងតែស៊ូមនីនៅទីតាំងដែលគាត់ចង់ទៅហើយលោកនារីនេះក៏បានប្រាប់គាត់ដល់ហើយគាត់ក៏បាននិយាយថាឈិនឆលហាដាឈិនឆលហាដាប្រែថាចិត្តល្អឈិនឆលហាដាប្រែថាចិត្តល្អហើយពាក្យបន្ទាប់នេះគឺការឃើញបរិញ្ញាកំពុងនេះយើងស្រែកទៅគាត់ដូចអត់ដឹងគឺស៊ីគឺរាប់តាស៊ីគឺរាប់តាប្រែថាថ្លង់មនុស្សតំឡងគេថាស៊ីគឺរាប់តាមនុស្សថ្លង់ឬតតំឡងពេលយើងស្រែកនិយាយយ៉ាងណាក៏គាត់អត់ឮដែរស៊ីគឺរាប់តាថ្លង់ហើយពាក្យបន្ទាប់របស់យើងគឺឈូយ៉ងហាដាឈូយ៉ងហាដាប្រែថាស្ងាត់ជ្រងំឈូយ៉ងហាដាស្ងាត់ជ្រងំវាខុសប្លែកពីទីក្រុងនេះគឺជនបទគឺស្ងាត់ដែរឈូយ៉ងហាដាស្ងាត់ជ្រងំមានតែព្រៃភ្នំមានតែដើមឈើមានស្រោស្រែហ្នឹងហើយពាក្យចុងក្រោយគេគឺធឺខបតាទឺខបតាប្រែថាទឹកក្តៅទឺខបតាទឺខបតាប្រែថាទឹកក្តៅទឺខបតាហើយអរគុណក្នុងការតាមដានវីដេអូរបស់ខ្ញុំដើម្បីទទួលបាននូវវីដេអូរបស់ខ្ញុំបន្តទៀតលោកអ្នកគ្រាន់តែចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូខ្ញុំបន្តទៀតដើម្បីឲ្យចប់មេរៀនទាំងអស់ហើយសូមអរគុណក្នុងការតាមដានសូមជម្រាបលាផងដែរបាទ